ក្រុមគ្រួសារទាំងអស់មានសេចក្តីទុក្ខជាទម្ងន់ដោយឧបាសកដែលត្រូវជាស្វាមីឬក៏ត្រូវជាឪពុកត្រូវជាជីតាត្រូវជាប្អូនត្រូវជាបងនៃឧបាសកអៀងចម្រើនខ្ញុំបាទនឹងក៏រាប់អានស្គាល់គាត់នឹងយូរឆ្នាំមកហើយស្រាប់តែនៅសុកសុកឮដំណឹងថាទទួលអនិច្ចកម្មភ្លាមភ្លាមលឿនរហ័សដោយមិនមានរោគាពៀតអីយូរឬក៏ថាទុកលំបាកអីយូរខែឆ្នាំអីទេក៏ទទួលអនិច្ចកម្មក៏ដូចជាភ្ញាក់បន្តិចដែរត្រង់ដែលធ្លាប់បានជួបនិយាយប្រស្រ័យចរចាជាមួយពធលើកយកមកសម្ដែងក្នុងពេលនេះខ្ញុំប្រកាសណាខ្ញុំបាទគិតថាលើកអំពីប្រធានបទតកតងនឹងគុណមេដាបិតាមួយទៅជាចំណុចគោលធម៌មួយទៅហើយគោលធម៌ទី2នោះគឺថានឹងលើកយកអំពីបុណ្យនិងបាបមួយទៅហើយទី3នោះគឺចង់លើកឡើងអំពីសង្ខារធម៌មិនទៀងអញ្ចឹងប្រធានបទទី1តកតងនឹងគុណមេដាបិតាអញ្ចឹងឧបាសកអៀងចម្រើនដែលគាត់ត្រូវជាឪពុកឬក៏ត្រូវជាស្វាមីកូនប្រុសស្រីទាំងអស់នឹងណាឥឡូវស្ដាប់អំពីគុណមេដាបិតាសង្ខេបបន្តិចទៅញាតិញោមពុទ្ធបរិស័ទទាំងអស់សុទ្ធតែធ្លាប់មានឪពុកម្ដាយទាំងអស់ទាំងគ្នាមិនថាឪពុកម្ដាយដែលនៅរស់ឬក៏ចែកឋានទៅហើយទេយើងក៏បានដឹងយ៉ាងច្បាស់ថាគាត់ជាអ្នកមានគុណសម្បើមណាស់មកលើខ្លួនយើងខ្ញុំបាទនឹងនឹកឃើញលោកឧបាសកកាលពីគាត់នៅមានជីវិតប្រហែលជា10ឆ្នាំអីមុនជាង10ឆ្នាំរស់ស្គាល់តកូលញោមនឹងយូរឆ្នាំមកហើយដែរជាង20ឆ្នាំហើយដឹងបាទកាលនោះស្រីវិស្រីតូចអីនៅតូចតូចហ្នឹងឯងប៉ិនប៉ិនណែប្រហែលជាអាយុមិនទាន់ដល់10ឆ្នាំនៅឡើយទេទៅលំពិនីវត្តដំណាក់នឹងកូនក៏ដេកលក់អីចឹងទៅក៏អៀវខ្លះពណ៌ខ្លះទាំងយប់ហើយញោមរើននឹងនិយាយពីថារកគ្មានទេថាចិត្តជាស្វាមីចិត្តជាឪពុកដែលអនុគ្រោះកូនប្រុសស្រីនឹងគឺថាអ្នកណាក៏តែងតែសរសើរដែរហ្នឹងហើយក្រុមគ្រួសារគាត់ទាំងអស់គ្នាសរសើរសន្តានចិត្តរបស់គាត់នឹងដែលមានចិត្តទូលាយហើយឧស្សាហ៍ព្យាយាមប្រឹងប្រែងខ្នះខ្នែងមិនថាជាមួយកូនចៅអីទាំងអស់រែកស្មើល្អណាស់ទឹកចិត្តនឹងញោមគាត់តែងតែនិយាយប្រាប់ខ្ញុំរឿយរឿយថាអូញោមរើនចិត្តបានណាស់លោកគ្រូឯងរកគ្មានទេបងប្អូនទាំងអស់នឹងគឺចិត្តបានមែនតែនហ្នឹងហើយអានឹងដែលខ្ញុំធ្លាប់ឮនឹងតិចមកមិនដែលស្ដាប់ពាក្យមិនល្អអីអត់ទេឮតែពាក្យថាចិត្តបាននឹងតែម្ដងសួរញោមនេះមើលចិត្តបានចឹងមែនទេមែនណោះហ្នឹងហើយចិត្តបានចឹងមែនណាហើយគាត់ឧស្សាហ៍មែនទេឧស្សាហ៍ហ្នឹងហើយប្រឹងប្រែងក្នុងការងារមុខរបរចិញ្ចឹមជីវិតអនុគ្រោះដល់កូនទាំងឡាយទាំងពួងនឹង គឺឃើញផ្ទាល់នឹងភ្នែកថ្ងៃមួយនោះខ្ញុំនិយាយបន្តិចចុះមិនទាន់ចូលដល់សាច់ធម៌អីមែនតើនិយាយពីរឿងប្រវត្តិខ្ញុំនឹងធ្វើបុណ្យដូចជាមុនលោកកាលនោះដូចជាចិត្ត100អង្គដែរនៅផ្ទះមុនលោកទទួលចង្ហាន់ហើយភេសជ្ជៈទឹកសុទ្ធទឹកភេសជ្ជៈអីផ្សេងផ្សេងហ្នឹងយកពីគាត់ទៅហ្នឹងហើយខ្ញុំចាំបានកណ្ដាលថ្ងៃត្រង់ហើយម៉ូតូរៀងមិនជាថ្មីប្រហែលទេម៉ូតូហ្នឹងហើយដឹកទឹកដឹកភេសជ្ជៈអីយកទៅដាក់ផ្ទះខ្ញុំនឹងដើម្បីទួលប្រសង់រៀបចំពិធីបុណ្យនឹងម៉ោង12ជាងហើយគាត់ទៅដល់សឹងថាមកម៉ូតូនឹងសឹងថាចង់កន្លះឡានដឹកណាគ្រាន់តែទឹកសុទ្ធហើយនឹងភេសជ្ជៈនឹងកោលើគ្នាឲ្យលិចក្បាលឲ្យគាត់អង្គុយទៅទៀតហើយដូចជាអត់ចងអីទៅទៀតកោលើគ្នាហើយដៃមួយខាងកាន់ជាកោតម៉ូតូទៅដៃមួយខាងទប់ហើយអាផ្លូវឡើងផ្ទះវារៀងត្រង់ផ្អៀងតិចផងនោះហើយកដាលថ្ងៃត្រង់ខ្ញុំថាញោមពិសាបាយហើយនៅទេលោកគ្រូខ្ញុំស្មន់នេះមិនតាន់ទេនៅយកបាយឲ្យចៅអីណាយណីទៀតប្រហែលជាម៉ោង12បាទវាស្ងាត់មកនៅហើយពេលហ្នឹងខ្ញុំសួរថាញោមហូបបាយហើយនៅថានៅទេខ្ញុំស្មន់នេះអត់តាន់ការងារអត់តាន់ចប់លោកគ្រូណាហ្នឹងសម្ដីហ្នឹងខ្ញុំចាំដល់ឥឡូវហ្នឹងប្រហែលជា4 5ឆ្នាំមុនហ្នឹងទេបាទការងារអត់តាន់ចប់ហើយខ្ញុំក៏សង្វេគឃើញគាត់ហត់នឿយណាស់ហ្នឹងហើយដឹកម៉ូតូដូចដឹកឡានសណ្ដទៅលើខ្ពស់អញ្ចឹងទៅហើយឮថានៅយកបាយយកអីទៅចៅអីនេះចៅអីនោះអីអីផ្សេងផ្សេងបាទនេះខ្ញុំឃើញផ្ទាល់ភ្នែកហ្នឹងដែលខ្ញុំឃើញណាចុះដែលខ្ញុំអត់បានឃើញនោះបាទហើយពេលដែលជួបហើយតែងតែសួរពីបុណ្យពីបាពីស្អីស្អីគាត់សម្ដីបានណាស់មិនជាមនុស្សរឹងត្អឹងឬក៏ថាឆ្មើងឆ្មៃអីទេសន្តានចិត្តនឹងញឹមញញែមរាក់ទាក់មិនរើសអើងអីទេបាទនឹងដែលខ្ញុំបានឃើញផ្ទាល់ថាអូទឹកចិត្តហើយទឹកចិត្តមិនងាយរកបានទេហ្នឹងហើយហើយទឹកចិត្តទាំងអស់នេះដែលកូនទាំងអស់ណាកូនទាំងអស់គ្នាត្រូវដឹងគុណហ្នឹងហើយត្រូវដឹងគុណថានឹងហើយជាគុណកុំឲ្យអត់ស្គាល់គុណហ្នឹងហើយនឹងហើយជាគុណហើយបើថាយើងជាកូនត្រូវដឹងគុណគាត់ជាឪពុកជាលោកប៉ាអីចឹងទៅហើយបើថាញោមជាភរិយារបស់គាត់ចឹងទៅថានេះហើយជាស្វាមីដ៏ល្អក្រៃលែងបាទក្នុងសម័យនេះដែលថាมันមានមនុស្សល្អអីខ្លាំងក្លាដោយព្រះពោធិសត្វអីណាប៉ុណ្ណឹងហ្នឹងលេខ1ហ្នឹងហើយមិនងាយរកបានទេហើយបើថាតកូលជាញាតជាបងបងបង្កើតឬក៏សាច់ថ្លៃអីម្ដេចម្ដាក៏តែងតែទទួលនៅសេចក្តីសន្តោសសេចក្តីស្រឡាញ់ពីគាត់នឹងអស្ចារ្យណាស់ហ្នឹងហើយខ្ញុំណាមិនចេះតែនិយាយតាមឮទេវាឃើញនឹងភ្នែកអញ្ចឹងមែនហ្នឹងហើយសាព្យាយាមប្រឹងប្រែងនោះមហាសែនហើយបាទចុងក្រោយជីវិតនឹងបានទៅរស់នៅជាមួយកូនស្រីនៅសហរដ្ឋអាមេរិកនឹងបានមួយរយៈបើដូចជាទៅផ្ដាំទលាទៅជួបជុំអីបានតិចសិនទៅក៏ត្រឡប់មកវិញមកនៅស្រុកខ្មែរយើងនេះហ្នឹងហើយឡើងវិញអញ្ចឹងទៅនេះជាអ្វីដែលបានដឹងបានឃើញខ្លះខ្លះប៉ុណ្្នឹងទេបាទអញ្ចឹងគុណគឺសេចក្តីល្អរបស់លោកឪពុកនេះរកអីទៅកាត់ថ្លៃមិនបានណារកអីទៅកាត់ថ្លៃអីអត់បានទេបានថាពេលធ្វើបុណ្យហ្នឹង កូនកូនទាំងអស់ពេលលោកអាចារ្យប្រកាសអូប្រគេនប្រសង់ប្រគេនអីចឹងទៅយើងត្រូវខ្នះខ្នែងឲ្យលឿនដើម្បីចូលទៅប្រគេនហ្នឹងយកបុណ្យនេះមកដាក់ក្នុងចិត្តយកបុណ្យហ្នឹងណាទោះតែយើងធ្វើដោយកាយដោយវិចារយកមកដាក់ក្នុងចិត្តបានបុណ្យដែលយើងធ្វើហើយហ្នឹងណាឧទ្ទិសទៅគាត់បានបើអត់បានបុណ្យទេអត់អាចឧទ្ទិសទៅគាត់បានទេទោះតែយើងធ្វើបុណ្យហ្នឹងអញ្ចឹងទាំងអស់ទាំងគ្នាហ្នឹងគឺធ្វើបុណ្យឲ្យបានសម្រេចហើយបានសម្រេចជាបុណ្យមិនមែនយើងធ្វើគម្រប់ទេជួនកាលគាត់អាចភ្លាត់កតិឧទាហរណ៍ថាចិត្តស្លាប់ចិត្តផុតហ្នឹងចិត្តយើងអ្នកណាទៅមើលឃើញកុហកក្តីអ្នកបួសក្តីឲ្យទៅនៅជាបុថុជនហ្នឹងស្លាប់ទៅអាចទៅកើតនៅតាណាក៏បានដែរណាអត់មានក្រុមហ៊ុនណាធានាឲ្យយើងទៅឋានសួគ៌100%ទេអញ្ចឹងតែលោកភ្លាត់ភ្លាត់គំនិតភ្លាត់កតិទៅកើតក្នុងទីថោកទាបអញ្ចឹងយើងឧទ្ទិសបុណ្យហ្នឹងណាសូមឲ្យលោកប៉ាលោកឪពុកអនុមោទនាបុណ្យពីកូនណាពីភរិយាពីខ្ញុំណាពីចៅឬក៏ពីបងពីប្អូនអីចឹងទៅបាទអាហ្នឹងយើងធ្វើឲ្យកើតបុណ្យអញ្ចឹងឧទ្ទិសទៅគាត់គាត់សប្បាយចិត្តណាស់បុណ្យកុសលទាំងឡាយទៅជារបស់ល្អដែលអាចផ្ញើជូនបានផ្ញើលុយផ្ញើកាក់មាសប្រាក់អីផ្ញើមិនដល់ទេគេនៅដល់ស្រុកអាមេរិកផ្ញើលុយមកដល់ស្រុកខ្មែរបានណាឆ្ងាយណាប៉ុន្តែផ្ញើដល់អ្នកស្លាប់ផ្ញើលែងដល់ឃើញទេផ្ញើអត់ដល់ទេអត់មានក្រុមហ៊ុនណាទទួលបញ្ញើពីយើងអ្នករស់នេះផ្ញើទៅអ្នកស្លាប់អត់មានទេអត់មានក្រុមហ៊ុននឹងទេធនាគារពិភពលោកណាក៏អត់ទាន់បង្កើតមានក្រុមហ៊ុននឹងដែរអញ្ចឹងសម្រាប់អ្នកស្លាប់មួយគឺដាច់ប្រព័ន្ធដាច់សេវាទាំងអស់ដាច់ហ៎ជិះយន្តហោះទៅលេងគាត់ក៏ទៅលេងដល់ដែរពីថ្ងៃនេះតទៅទៅលេងដល់ហើយឆ្ងាយនោះសែនឆ្ងាយហើយក៏មិនដឹងថានៅឯណាទៅទៀតអញ្ចឹងណាអញ្ចឹងបុណ្យកុសលនេះព្រះអង្គសម្ដែងជារឿងល្អសម្រាប់ក្រុមញាតិដែលធ្វើហើយនឹងឧទ្ទិសទៅយើងគោរពសពគាត់គោរពហើយប៉ុន្តែកុំភ្លេចឧទ្ទិសកុំភ្លេចឧទ្ទិសបុណ្យណាឧទ្ទិសបុណ្យណាហើយឧទ្ទិសបុណ្យហ្នឹងមិនមែនអាកន្លែងអុជធូបឧទ្ទិសហ្នឹងយកជាការទេកន្លែងហ្នឹងអត់យកអាហ្នឹងគ្រាន់ជាការគោរពទេណាអុជធូបក៏អូបអុជធូបអីបូជាហ្នឹងហ្នឹងគាត់ថាយើងគោរពតាមប្រពៃណីខ្មែរអញ្ចឹងទៅប៉ុន្តែកន្លែងដែលឧទ្ទិសបានមែនទែននេះកន្លែងប្រគេនព្រះសង្ឃកន្លែងជូនយាយតាជូនភ្ញៀវនេះជូនអ្នកមានសិលនេះបន្ទាប់ពីជូនឲ្យឧទ្ទិសបានបានអាកន្លែងអុជធូបផ្សែងធូបហ្នឹងអត់អាចទៅដល់ទេផ្សែងធូបឲ្យលាយខ្សលហ្នឹងមានស្អីមិនមែនពុទ្ធបរិស័ទខ្លះគាត់ច្រឡំថាទៅអុជធូបបន់អុជធូបឧទ្ទិសអត់ទេមិនអុជធូបទេអុជធូបយើងអុជក៏អុជទៅយើងអីអីក៏អីទៅប៉ុន្តែចង់និយាយថាដែលឧទ្ទិសទាននេះគឺតើបានធ្វើទានសិនបានវាមិនខុសគ្នាពីរឿងដែលយើងវេលុយអីតាមវិញតាមអីទៅដាក់លុយបានយើងវេទៅបានអត់លុយបានអីគេវេហ្នឹងហើយយ៉ាងណាមិញឧទ្ទិសបុណ្យវាតតែធ្វើបុណ្យឲ្យកើតសិនឲ្យកើតទៅជាបុណ្យសិនអញ្ចឹងបើកូនទាំងអស់គ្នាញាតិទាំងអស់គ្នាណាស្ម័គ្រស្មោះថាស្រឡាញ់គាត់អាណិតសំណោះហើយនឹងនឹកគុណដឹងគុណនឹកគុណមានតែវិធីមួយគត់គឺឧទ្ទិសហ្នឹងហើយមានតែវិធីមួយនឹងទេណាក្រៅពីនឹងអត់មានទេហ្នឹងហើយក្រៅពីនឹងអត់មានទេមានតែវិធីនឹងមួយគត់ដែរនឹកគុណហើយឧទ្ទិសទាននឹងតែម្ដងឧទ្ទិសរឿយរឿយ ពីថ្ងៃនេះតទៅសីតូចសីវិជាដើមកូនចៅអង្គភាពអង្គភួងអីទាំងអស់អីហ្នឹងទាំងអស់ហ្នឹងមានដែរមានលោកឪពុកមួយគាត់នៅទិសទៀននៅទិសអីចឹងទៅនឹងទិសទៅរឿយរឿយណាបើគាត់នៅរស់ជូនអីក៏ដល់ដែរណាជូនអាហារនំចំណីអីដល់ហើយគាត់ស្លាប់ទៅគឺជូនមិនដល់ទេតែឧទ្ទិសប៉ុនហ្នឹងហ្នឹងហើយទិសប៉ុនហ្នឹងប្រសង់ក៏បានគេដល់ប្រសង់ឧទ្ទិសក៏បានចំណែកជូនដល់ព្រះធេចាឬក៏អ្នកមានសិលណាមួយជូនឲ្យក៏ឧទ្ទិសបានដូចគ្នាគាត់អនុមោទនាទៅគាត់ត្រេកអរថាអូកូនចៅនេះគេធ្វើឧទ្ទិសជូនមកហើយគាត់សប្បាយចិត្តទទួលទៅបើទីនោះគាត់ខ្វះអីខ្វះអាហារបានអាហារគាត់កំពុងតែស្រេកតែឃ្លានហ្នឹងគឺបាត់ឃ្លានតែម្ដងមានអាហារដូចជាទឹកតែម្ដងនឹងព្រះអង្គសម្ដែងអញ្ចឹងហើយការយំការសោកការអីនេះព្រះសម្មាសម្ពុទ្ធសម្ដែងថាអត់បានជាប្រយោជន៍ដល់អ្នកស្លាប់ទេអត់បានជាប្រយោជន៍ដល់អ្នកស្លាប់ទេអានឹងយំអារឿងរឿងរបស់យើងទេណាប៉ុន្តែថាឲ្យមានប្រយោជន៍ដល់អ្នកស្លាប់ទេអត់ទេអត់មានទេចុះឧទាហរណ៍អញ្ចេះឧទាហរណ៍ថាយើងជាប់នៅក្នុងលាអាងភ្នំឬក៏ក្នុងផ្ទះក្នុងទ្វារអីចឹងទៅហើយអ្នកក្រៅគិតតែពីយំអត់ជួយបើកទ្វារកោះទ្វារអីយើងអ្នកក្រៅផ្ទះកើតទៅពីយំអញ្ចឹងយំនឹងជួយអីបានដែរអត់ទេតតែអ្នកនៅខាងក្រៅផ្ទះជួយកោះទ្វារហ្នឹងហ្នឹងហើយហ្នឹងក៏ឧទាហរណ៍អញ្ចឹងអញ្ចឹងយើងយំយើងសំណោះអីហ្នឹងអាហ្នឹងរឿងទឹកចិត្តរបស់យើងជារឿងធម្មតាប៉ុន្តែការធ្វើបុណ្យឧទ្ទិសនឹងឯងជារឿងសំខាន់ហ្នឹងហើយរឿងសំខាន់ហើយពីថ្ងៃនេះតទៅលែងមានលោកឪពុកលោកប៉ានឹងឬក៏ជាស្វាមីជាប្តីនឹងគឺលែងមានវត្តមានគាត់តទៅទៀតហើយលែងមានហើយឃើញទេអញ្ចឹងមានតែការនឹកឈ្មោះនិងនឹកគុណតែប៉ុណ្ណោះនេះចំណុចនេះបានគួរឲ្យសង្វេគណាអស់ហើយអញ្ចឹងយើងត្រូវធ្វើម៉េចគឺមានតែការនឹកគុណតែម្យ៉ាងទេត្រឡប់មកវិញថាបើឧបាសកគាត់អនិច្ចកម្មទៅហើយអញ្ចឹងតើគាត់ចង់បានអីពីយើងបំណងរបស់គាត់កាលពីនៅរស់តើគាត់ចង់បានអ្វីបំណងវាច្រើនណាស់ប៉ុន្តែបំណងចំណងបំណងប្រាថ្នាធំធំរបស់មេដាបៃតាគឺចង់ឲ្យកូនប្រុសស្រីបានសេចក្តីសុខរួបរួមសាមគ្គីគ្នាមិនបែកបាក់គ្នាអនុគ្រោះគ្នាចេះស្រឡាញ់គ្នាមិនបៀតបៀនគ្នាស្រស់ស្រួលគ្នាប្រឹងប្រែងចិញ្ចឹមកូនចៅបន្តទៀតនេះជាបំណងរបស់អ្នកណាជាបំណងរបស់លោកឪពុកដ៏ជាទីស្រឡាញ់របស់យើងបំណងអញ្ចឹងយើងបំពេញបំណងនឹងផងតទៅយើងត្រូវចេះថែទាំកូនចៅយើងឲ្យបានល្អហើយត្រូវដើរតួនាទីជាមនុស្សល្អអស់ពីគាត់ទៅយើងនឹងរឹងប៉ឹងរឹងមាំណារឹងមាំឡើងដើរតួនាទីជាមនុស្សល្អជាកូនល្អហើយជាប្រជាជនល្អជាមនុស្សល្អហ្នឹងហើយបើយើងមានភរិយាស្វាមីអីជាស្វាមីល្អជាភរិយាល្អជាម្ដាយល្អជាឪពុកល្អនោះដែលគាត់នឹងគាត់ចង់បានអញ្ចឹងចង់បានឲ្យយើងបានជាបុគ្គលបែបហ្នឹងមិនចង់ឲ្យយើងជាបុគ្គលដែលបាត់បង់គុណធម៌ឬក៏ជាបុគ្គលដែលបែកបាក់គ្នាអីអីអត់ទេបំណងរបស់គាត់ហ្នឹងគឺចង់ឲ្យយើងបានសុខហ្នឹងហើយឃើញទេ នេះជាវត្ថុបំណងរបស់មេដាបៃតាទាំងឡាយណាចង់ឲ្យយើងបានសុខឥឡូវនេះគាត់អ្នកធ្វើកាលកិរិយាស្លាប់ទៅគឺមិនអាចត្រឡប់បានទេអញ្ចឹងធ្វើបុណ្យឧទ្ទិសអីក៏ធ្វើអីហើយទៅយើងងាកមកជាមួយអ្នករស់មេដាដែលនៅរស់ឬក៏បងប្អូនដែលនៅរស់យើងធ្វើសេចក្តីល្អជាមួយនឹងអ្នកនៅរស់ព្រោះអ្នកស្លាប់ទៅហើយយើងលែងបានឃើញតទៅទៀតហើយចប់ត្រឹមនឹងហើយហ្នឹងហើយមានតែការនឹកឈ្មោះនឹកនាមប៉ុណ្ណោះអញ្ចឹងអ្នកនៅរស់នេះស្រឡាញ់គោរពឲ្យមែនទែនព្រោះពេលវេលានៃការឃើញគ្នានឹងវាមានតិចតួចវាមិនយូរពេលវេលាហ្នឹងហ្នឹងហើយចឹងបានខ្ញុំលើកប្រធានបទបន្តទៅទៀតហ្នឹងគឺតកតងនឹងបុណ្យហើយនឹងបាបពីគុណមេដាបៃតាហ្នឹងសង្ខេបប៉ុណ្ណឹងទៅបាទឥឡូវតកតងនិយាយពីរឿងបុណ្យហើយនឹងបាបទៅវិញបុណ្យនិងបាបបុណ្យនៅតាណាបាបនៅតាណាបុណ្យមិនមែននៅនឹងវត្តក៏មិនមែននៅក្រៅវត្តបុណ្យគឺនៅក្នុងចិត្តបុណ្យណានៅក្នុងចិត្តតែយើងទៅទីកន្លែងណាដែលកើតបុណ្យក៏កើតនៅក្នុងចិត្តនឹងឯងបុណ្យនិងបាបបុណ្យកើតជាមួយនឹងមេដាបៃតាបាបក៏កើតជាមួយមេដាបៃតាហេតុអីបានពោលអញ្ចឹងនៅពេលដែលកូនចៅកូនប្រុសស្រីទាំងអស់ដឹងគុណមេដាបៃតារបស់យើងកើតបុណ្យហើយកើតបុណ្យណាស់ប៉ុន្តែនៅពេលដែលយើងរមិលគុណពេលណាគឺកើតបាបភ្លាមឃើញទេកើតបាបភ្លាមអត់យូរតន់ទេកើតភ្លាមឃើញទេបុណ្យនិងបាបបុណ្យនិងបាបនឹងកើតជាមួយនឹងចិត្តយើងដែលប្រមាទនេះឯងសេចក្តីប្រមាទមើលស្រាលមិនគោរពឆ្មើងឆ្មៃក្រអឺតក្រអោងច្រណែនឈ្នានេះបៀតបៀនពាក្យសម្ដីអាក្រក់ជេរប្រតិចផ្ដាសានេះហើយជាអំពើបាបដែលយើងគួរតែប្រុងប្រយ័ត្នមិនគួរឲ្យខ្លួនយើងនឹងធ្វើអញ្ចឹងនិយាយអញ្ចឹងព្រោះវាជាបាបវាជាបាបយើងមិនគួរនិយាយពាក្យជាបាបអញ្ចឹងទេឃើញទេយើងមិនគួរនិយាយពាក្យជាបាបអញ្ចឹងទេយើងមិនគួរធ្វើអំពើបាបអញ្ចឹងទេកុំថាឡើយធ្វើឬក៏និយាយសូម្បីតែការគិតគិតអាក្រក់ពេកណាក៏បាបដែរគិតអាក្រក់អាក្រក់បាបដែរថានិយាយទៅវាបាបទៅហើយធ្វើទៅវាបាបទៅហើយទៅកាប់ទៅសម្លាប់នឹងគ្រាន់តែគិតនឹងអាចិត្តគិតហ្នឹងគិតអាក្រក់ហ្នឹងកើតបាបមូលហេតុអីថាអ្នកធ្វើអំពើអាក្រក់ទាំងអស់កើតឡើងពីចិត្តអាក្រក់នឹងឯងអញ្ចឹងចិត្តនេះមេបាបមេបុណ្យនៅនឹងចិត្តនេះទាំងអស់កាលណាបើធ្វើអាក្រក់ភ្លាមកើតបាបភ្លាមគិតល្អកើតបុណ្យអញ្ចឹងទៅគិតអាក្រក់កើតបាបអញ្ចឹងទៅណាគិតខុសបានខុសគិតត្រូវបានត្រូវអញ្ចឹងផ្លូវចិត្តនេះសំខាន់ណាស់ហ្នឹងហើយផ្លូវចិត្តនេះសំខាន់ណាស់បានជាយើងត្រូវស្ដាប់ធម៌រៀនធម៌មិនត្រូវបណ្ដែតបណ្ដោយចិត្តឲ្យវង្វេងនៅក្នុងលោកនេះពេកទេណាមិនត្រូវបណ្ដែតបណ្ដោយចិត្តឲ្យវង្វេងពេកទេ កាលណាបើចិត្តយើងវង្វេងវង្វាន់ពេក សំបីតែមេដាបៃតាក៏យើងភ្លេចភ្លាំងភ្លេចតែខ្លួនឯងមានម្ដាយមានឪពុកទៅទៀតណាបុគ្គលខ្លះក្នុងលោកនេះភ្លេចតែខ្លួនឯងនឹងកើតមកពីណាអ្នកណាអ្នកមើលថែទាំខ្លួនឯងនឹងវាភ្លេចទៅទៀតហ្នឹងហើយភ្លេចទៅទៀតពេលខ្លះហ្នឹងវាចិត្តយើងវាអាក្រក់ប៉ុណ្ណាទៅញាតិញោមឯងមេដាបៃតាទាំងមូលអ្នកមានគុណបំផុតយើងនៅអាចភ្លេចបានទៀតណាឃើញទេនេះចិត្តប្រមាទចិត្តប្រមាទទៅវាអាចភ្លេចបានត្រង់មេដាបៃតាមានគុណអណែកអនន្តហើយនៅតកូនខ្លះនឹកគុណមិនឃើញទៅទៀតវាទៅជាអន់ចិត្តនឹងម្ដាយអន់ចិត្តនឹងឪពុកគុណប្រប៉ិនភ្នំទៅនឹកឃើញអាអត់គុណប្រប៉ិនដុំគ្រោះនោះអាគុណប្រប៉ិនភ្នំកូនមើលមិនឃើញនោះទៅឃើញអាប្រប៉ិនដុំគ្រោះទូចមួយនឹងនិយាយពីឃើញហើយចាប់ទុកទៀតហ្នឹងហើយគុណប្រប៉ិនភ្នំកូនខ្លះមើលមិនឃើញចិត្តដែលមើលគុណមិនឃើញអញ្ចឹងជាបុណ្យឬក៏ជាបាបខ្ញុំហ៊ានបាទជាបាបកាលណាប្រគុណប្រប៉ិនភ្នំហើយមើលមិនឃើញទៅឃើញអាមែនគុណអីចិត្តខឹងចិត្តអីឬក៏ថាចំណុចខ្វះខាតអីតិចតួចអានឹងមើលឃើញអានឹងបានន័យថាយើងខ្វាក់ភ្នែកបុណ្យមួយទៅហើយដែលមើលចំណុចល្អរបស់ឪពុកម្ដាយមិនឃើញឬក៏ថារបស់មនុស្សល្អយើងមើលមិនឃើញយើងវាខ្វាក់ភ្នែកល្អមួយបាត់ទៅហើយភ្នែកយើងនឹងវាបានឃើញតែចំណុចអាក្រក់ចេះមើលតែចំណុចអាក្រក់ភ្នែកបាបគឺឃើញតែបាបឃើញតែអំពើអាក្រក់ឃើញតែចំណុចខ្វះខាតរបស់គេត្រង់ដែលចំណុចល្អល្អមើលមិនឃើញទេហ្នឹងហើយអញ្ចឹងបានព្រះសាសនានឹងបង្រៀនឲ្យយើងរៀនមើលអំពើល្អរបស់អ្នកដទៃឲ្យច្រើនណារៀនមើលអំពើល្អរបស់អ្នកដទៃនឹងឲ្យច្រើនមនុស្សយើងម្នាក់ម្នាក់បើយើងសម្លឹងមើលតែចំណុចអវិជ្ជមានឬក៏ថាចំណុចមិនល្អញាតិញោមមិនជាខ្វះទេយើងមើលទៅគេក៏ឆាប់ឃើញគេមើលមកយើងក៏មិនខ្វះដែរឆាប់ឃើញដូចគ្នាបើយើងហើយចេះតែសម្លឹងមើលតែរឿងអាក្រក់បើយើងមើលតែផ្លូវអាក្រក់មិនខ្វះទេពេលដែលមករៀមយើងចង្អុលទៅគេមួយមករៀមបត់មកខ្លួនឯងដល់ទៅ3 4ឯណោះអាចង្អុលថាគេខុសមួយហ្នឹងណាពេលចង្អុលធ្វើដៃយ៉ាងម៉េចខ្ញុំហ៊ានធ្វើដៃម៉េចហ្នឹងហើយហ្នឹងហើយហ្នឹងហើយអញ្ចឹងចង្អុលទៅគេតែមួយទេមែនទេបាទមកខ្លួនឯង4បានន័យថាយើងមើលឃើញគេខុសតែយើងក៏ខុសដែរអញ្ចឹងរឿងខ្លះយើងលើកលែងទោសណាលើកលែងទោសកុំឲ្យប្រកាន់អីច្រើនពេកប្រកាន់ពេកអត់ល្អទេប្រកាន់ពេកអត់ល្អទេស្លាប់ទាំងប្រកាន់នឹងទៅទៀតហ្នឹងទៅអបាយភូមិហ្នឹងហើយអញ្ចឹងយើងកុំប្រកាន់ពេកយើងប្រញាប់ដកសេចក្តីប្រកាន់ហ្នឹងឲ្យផ្សាយមេត្តាចិត្តដល់សត្វទាំងឡាយនេះបុណ្យនិងបាបហ្នឹងកើតតាំងពីការប្រព្រឹត្តក្នុងពេលបច្ចុប្បន្នហ្នឹងមិនមែនចាំដល់ថាយកចង្ហាន់ទៅវត្តឬក៏ទៅបុណ្យនេះបុណ្យនោះបានបុណ្យទេនៅហ្នឹងនៅអាជីវិតប្រកដីរាល់ថ្ងៃនៅផ្ទះសំបែងហ្នឹងជាមួយភរិយាស្វាមីកូនប្រុសស្រីអីអីទាំងអស់ហ្នឹងបុណ្យនិងបាបកើតទៅជាមួយក្រុមគ្រួសារហ្នឹងឯងអ្នកធ្វើបាបធ្វើបុណ្យមកកណោហ្នឹងគឺធ្វើនៅកន្លែងហ្នឹងឯងកន្លែងរោងចក្របុណ្យរោងចក្របាបគឺនៅក្នុងផ្ទះយើងហ្នឹងហើយហើយជាមួយក្រុមគ្រួសារយើងនឹងឯងតែយើងអត់ចេះរស់នៅអត់ចេះសន្តោសអត់ចេះលើកលែងទោសអូរោងចក្រផលិតបាបមកកណោហ្នឹងហើយហើយបើយើងចង់កើតបុណ្យនៅជាមួយផ្ទះនឹងឯងណាខ្ញុំចាំមួយរឿងទៀតជាមួយញោមរើនដដែលហ្នឹងប្រហែលឆ្នាំមុននេះទៅភូមិខ្ញុំសុំ 4 5ឆ្នាំហើយបាទកាលនោះខ្ញុំសួរខ្ញុំនេះថាមិនខ្ញុំរានអត់ទៅគាត់ថាអត់ទេលោកគ្រូគាត់ថាឲ្យធ្វើម៉េចឲ្យតែបានខ្ញុំមកសិនឃើញទេចិត្តគាត់នឹងអញ្ចឹងទៀតថាបើមកទាំងអស់គ្នាអត់កើតថាទៅភូមិមាទៅថ្វាយបង្គំបច្ចេតដីហើយហ្នឹងឲ្យភរិយាទៅចោះគាត់នៅមើលកូននៅមើលចៅអីនេះអត់គាត់មួយមិនបានទេមួយចិត្តល្អប៉ុណ្ណាទៅទៀតទៅឃើញទេហ្នឹងហើយហ្នឹងហើយខ្ញុំចេះតែពិចារណាទៅឃើញសេចក្តីល្អហ្នឹងវាច្រើនណាស់បានជាតាមពិតទៅខ្ញុំអត់ត្រូវមកផងខ្ញុំជាប់កម្មវិធីអីនៅស្រុកនោះដែរហ្នឹងណាប៉ុន្តែឮខ្ញុំរើនហើយក៏នឹកឃើញសំណោះគាត់ច្រើនណាស់ហ្នឹងហើយហ្នឹងហើយយកចិត្តទុកដាក់នឹងក្រុមគ្រួសារញាតិអីអីទាំងអស់នឹងច្រើនណាស់នឹងមួយវគ្គទៅតកតងនឹងបុណ្យនិងបាបដែលយើងត្រូវសង្រួមត្រូវប្រយ័ត្នហើយប្រធានបទបន្តទៅទៀតហ្នឹងចង់ពោលអំពីសង្ខារធម៌មិនទៀងណាសង្ខារធម៌មិនទៀងប្រហែលថ្ងៃមុនហ្នឹងគាត់នៅរស់ធម្មតាជជែកកិច្ចការងារជាមួយក្រុមគ្រួសារធម្មតាថ្ងៃនេះស្ដោកស្ដឹងទៅហើយតិចទៀតទៅរំលាយសពនឹងទៅទៀតសល់តែឆ្អឹងសល់តែអីអីចឹងទៅទៀងឬក៏មិនទៀងញាតិញោមមិនទៀងទេអត់ទៀងពិតណាសួរថាមិនទៀងតែគាត់ហ្នឹងឬក៏យើងមិនទៀងដែរយើងក៏មិនទៀងដែរមិនមែនចេះស្លាប់តែញោមរើននឹងមួយណាញោមយើងទាំងអស់គ្នាហ្នឹងសុទ្ធតែចេះស្លាប់ទាំងអស់គ្នាតាមានអ្នកណាល្ងងស្លាប់ទេមែនទេបាទព្រោះសេចក្តីស្លាប់ហ្នឹងមិនមែនចាំបាច់អ្នកចេះទេណាអ្នកអត់ចេះសោះក៏ស្លាប់បានដែរណាអត់ចាំបាច់តឡើយអូគេចេះស្លាប់អីម៉េចអត់មានណាចេះគឺស្លាប់ហ្នឹងគឺជាធម្មជាតិផលិតឲ្យហ្មងដល់ពេលវេលាគឺព្រឹបដូចផ្លែឈើផ្កាឈើអញ្ចឹងវាចេះរីកមកតិចទៅវារយទៅវិញវាចេះខ្លួនវាអីខ្លួនវារូបកាយហ្នឹងដូចគ្នាអញ្ចឹងចេះកើតចេះចាស់ចេះឈឺចេះស្លាប់រូបកាយយើងហ្នឹងគឺអញ្ចឹងគ្រប់គ្នាទាំងអស់ចេះកើតចេះចាស់ចេះឈឺចេះស្លាប់ហើយស្លាប់នៅត្រង់ណាក៏បានកន្លែងណាក៏បានពេលណាក៏បានអត់រើសពេលទៀតអត់មានថាទេឥឡូវនេះកូនចៅមិនតាន់ជួបជុំគ្នាអីអីណានេះស្លាប់មិនតាន់កើតទេមិនតាន់បានធ្វើបុណ្យទេមិនតាន់បានរៀនធម៌ទេឥឡូវនេះអត់ទេសេចក្តីស្លាប់មកដល់ព្រឹបស្លាប់ពេលណាក៏បានដែរគ្រាន់តែចិត្តនឹងរលត់ដង្ខ្យល់អាសាសៈបាសាសៈខ្យល់ដង្ហើមចេញចូលនឹងរលត់ហៅថាស្លាប់ហើយប៉ុណ្ណឹងតាដីស្លាប់នឹងគ្រាន់តែដាច់ខ្យល់ប៉ាត់តេជោធាតនឹងលែងដំណើរការដូចយើងថាម៉ាស៊ីននឹងវាខូចអញ្ចឹងណាហើយម៉ាស៊ីនខូចយើងជួសជុលអីចូលជាងធ្វើបានតែម៉ាស៊ីនគ្រឿងក្នុងយើងនេះថាខូចខូចហើយអត់ទៅណាបានទៀតទេខូចបន្តិចបន្តួចទៅពេទ្យអីបានថាខូចដល់ថ្នាក់ស្លាប់គឺពេទ្យណាក៏ព្យាបាលលែងបានដែរឪពេទ្យម៉ែពេទ្យទៀតក៏ព្យាបាលលែងបានដែរអញ្ចឹងសរីរៈយន្តនេះពេលណាដែលវាដល់កំណត់ព្រឹបហើយគឺវាខូចព្រឹបកុំថាឡើយយើងប៉ុណ្ណឹងយើងនឹងបើយើងជាខ្សែថៃក៏ស្លាប់បានដែរហ្នឹងហើយដេកនៅលើគ្រែមាសជិះឡានមាសទៅទៀតណាពាក់ស្បែកជើងមាសទៅទៀតក៏ស្លាប់បានដែរដីស្លាប់ហ្នឹងគឺអញ្ចឹងហើយអត់រើសអ្នកមានអ្នកក្រអ្នកណាអ្នកណីទេអត់រើសទេអត់រើសមុខទេហើយជាធម៌ដែលមានទូទៅពេញមកពិភពលោកសេចក្តីស្លាប់នឹងពេញមកពិភពលោកហើយមិនមែនតែមនុស្សទៅទៀតសំបីទេវតាក៏ស្លាប់ដែរពពួកព្រំទាំងឡាយក៏លោកសយត់ចត់តេអីចឹងដែរឃើញទេមិនតែយើងហើយមិនតែតកូលយើងទេតកូលអ្នកដតីក៏អញ្ចឹងដែរមិនតែគាត់ទេព្រាត់ពីយើង ដែលយើងជាកូនជាចៅរបស់គាត់ណាសំបីយើងហ្នឹងក៏ត្រូវព្រាត់ពីកូនយើងបន្តទៀតដូចគ្នារឿងគឺអញ្ចឹងហ្នឹងហើយត្រូវព្រាត់តតគ្នារហូតចឹងទៅគ្រាន់តែថាពេលខ្លះយើងថាមិនក៏លឿនម្លេះថាហ្នឹងឯងសង្ខារលឿនអញ្ចឹងឯងញាតិញោមលឿនណាស់លឿនរហ័សរកអីប្រៀបស្មើមិនបានណាតាមមិនតាន់ណានិយាយពីរស់ហើយនឹងស្លាប់អត់មាននៅឆ្ងាយពីគ្នារស់ហើយនឹងស្លាប់នៅចិត្តអីនៅឆ្ងាយញាតិញោមនៅចិត្តណាស់មិនក៏ថានៅចិត្តថាក្រន់តែដាច់ខ្យល់ពឹបហៅស្លាប់ហើយមាននៅឆ្ងាយណានៅគៀកបំផុតហ្នឹងដោយបាតដៃដែលយើងលាតត្រអញ្ចឹងហ្នឹងហើយបាតដៃអញ្ចឹងថារស់ណាអកស្លាប់ក្លាប់ចេះហើយលឿនជាងនឹងទៅទៀតមែនទេបាទរស់ហើយនឹងស្លាប់ហ្នឹងវានៅជាប់គ្នាបើរស់ហើយនៅនឹងស្លាប់ហ្នឹងនៅជាប់គ្នាអញ្ចឹងជាតិនេះហើយនឹងជាតិក្រោយក៏នៅជាប់គ្នាដែរគ្រាន់តែអស់ខ្យល់ពីជាតិនេះបដិសន្ធិក្នុងជាតិថ្មីទៀតបាត់លឿនណាស់ណាជាតិក្រោយអាចមកដល់មុនយប់នេះមុនល្ងាចនេះគ្រាន់តែបន្តអំពីសេចក្តីស្លាប់មកដល់យើងទទួលកំណើតថ្មីបាត់រូបកាយនេះគេយំគេស្ដាយគេសោកអីទៅខ្លួនទទួលកំណើតថ្មីមួយទៀតដោយអំណាចនៃវិបាករបស់កម្មកម្លាំងកម្មវិចិត្របដិសន្ធិតាមបុណ្យតាមបាបដែលខ្លួនឯងបានធ្វើទុកបណ្ណាទទួលប៉ុណ្ណឹងទៅលឿនណាស់អារូបឯនេះគេមិនទាន់ដុតផងឯនោះកើតថ្មីមួយទៀតបាត់អត់មានដល់7ថ្ងៃបញ្ចាប់ជាតិអីអត់មានទេណាតែភ្លាមភ្លាមនឹងភ្លាមភ្លាមនឹងអត់មាននៅវិលវល់អីទេបើថាវិលវល់ក៏កើតជាអមនុស្សអីអីអញ្ចឹងទៅអត់មានវិញ្ញាណនៅវិលវល់តនេះតនោះជឹកទើចុងដងចុងថ្នោតឯណាអត់ទេគឺចុតិបដិសន្ធិលឿនណាស់អញ្ចឹងជាតិនេះហើយនឹងជាតិក្រោយជាតិតទៅទៀតណាគឺវានៅគៀកគ្នាជាប់គ្នាបើសិនជាបុគ្គលណាធ្វើអំពើបាបជាតិនេះជាមនុស្សជាតិក្រោយជានរកជាប្រែតជាទេរិឆានអសុរកាយលឿនណាស់ឃើញទេលឿនខ្លាំងមែនទែនហើយបើបុគ្គលណាបានធ្វើអំពើបុណ្យធ្វើបុណ្យគឺគ្រាន់តែដាច់ខ្យល់ពីនេះទៅជាមនុស្សទៅកើតជាទេវតាបន្ទាប់ពីជាតិនឹងទៅតែម្ដងនិយាយពីលឿនជាងយន្តហោះទៅទៀតលោកសំដែងថាពួកសត្វដែលស្លាប់ពីមនុស្សនេះទៅកើតនៅឋានទេវតាឋានព្រហ្មឬក៏ទៅប្រែតនរកអីឆ្ងាយឆ្ងាយលោកពោលថាតែមួយខណៈចិត្តទេអត់មានយូរទេតែមួយខណៈចិត្តទេគឺទៅដល់ជាតិក្រោយបាត់ហើយអត់មានយូរទេណាតែមួយខណៈចិត្តលឿនមែនទែនលឿនណាស់តែមួយខណៈចិត្តអត់មានចាំបាច់ជិះយានអវកាសអីទៅទេមកព្រឹបដល់ភ្លាមឃើញទេចឹងបានជាអ្នកខ្លះគិតថាជាតិក្រោយដូចជាយូរណាក្រដល់ណាក្រដល់ណាដឹងជាថ្ងៃណាទេមានតែយូរអីគ្រាន់តែស្លាប់ហើយបដិសន្ធិភ្លាមបើថាថ្ងៃស្អែកវានៅសល់ជាង12ម៉ោងទៀតគិតពីឥឡូវនេះទៅប៉ុន្តែដល់ជាតិក្រោយវាអត់មាននេះណាគ្រាន់តែដាច់ខ្យល់ម៉ាត់ភ្លាមមកគឺទៅកាន់ជាតិក្រោយភ្លាមអត់យូរទេត្រូវទៅនរកទៅភ្លាមទៅប្រែតទៅភ្លាមហើយត្រូវកាន់ឋានសួគ៌ក៏ទៅភ្លាមអញ្ចឹងទៅនេះដែលយើងគួរសិក្សាគួរពិចារណាថាអូណូបុណ្យនិងបាបមានពិតណាអ្នកធ្វើអំពើបាបកុំគិតថាមិនងាយឲ្យផលលឿនណាស់តាមពិតលឿនណាស់លឿនជាងស្អីស្អីដែលថាមករយើងទៅទៀតហ្នឹងហើយលឿនណាស់អំពើបាបឲ្យផលក៏លឿនបុណ្យនឹងក៏លឿន បានជាយើងត្រូវប្រុងប្រយ័ត្នត្រូវសិក្សាត្រូវអនុវត្តថាអាត្មាអញរៀនធ្វើអំពើល្អរៀននិយាយល្អធ្វើល្អគិតល្អព្រោះសង្ខារធម៌ទាំងឡាយមិនទៀងបណ្ឌូបលាសោវទានិសិខ្លួនអ្នកក្នុងពេលនេះដូចជាស្លឹកឈើទុំមានពណ៌លឿងស្លឹកឈើទុំមានពណ៌លឿងវាចិត្តជ្រុះព្រះអង្គសម្ដែងអញ្ចឹងស្លឹកឈើទុំចិត្តជ្រុះហើយស្លឹកឈើខ្លះមិនបានទុំផងនៅខៀវនៅឡើយទេតែសត្វវាកាត់ខ្យល់វាបក់ខ្លាំងទៅដាច់ធ្លាក់ទៅយ៉ាងណាមិញជនទាំងឡាយមិនទាន់ចាស់អីមែនតែនផងអាចនឹងស្លាប់បានដែរកុំថាឡើយដល់លោកយាយលោកតាដែលគាត់មានវ័យចាស់ជារាក្រមគ្រាហើយទៅផ្សំនឹងការស្លាប់ក្មេងៗហ្នឹងណាក៏អាចស្លាប់បានដែរស្លាប់បានទាំងអស់ទៅគ្នាហ្នឹងហើយគូឲ្យស្ដាយបើបុគ្គលស្លាប់ទាំងអត់បានធ្វើអំពើល្អទាំងដែលចិត្តខ្លួនឯងនៅស្រេកឃ្លានក្នុងអបាយមុខផ្សេងផ្សេងដើរលេងមិនទាន់ឆ្អែតលបែងពីលាមិនទាន់ឆ្អែតមិនទាន់អីផងស្លាប់ទាំងយឹងទៅទៀតអូស្ដាយណាស់ដែលបុណ្យបានកើតជាមនុស្សហើយនឹងអត់បានធ្វើអំពើល្អតទៅមុខទៀតស្ដាយហ៎ស្ដាយទៅងាយណាស់ទៅឲ្យបានកើតជាមនុស្សនឹងលោកសំដែងថាការកើតជាមនុស្សនេះជាការក្រណាស់កម្រណាស់បោះកងមួយទៅក្នុងមហាសមុទ្រគេថាប្រឡោះនឹមតែនិយាយស្រួលស្ដាប់ថាកងអញ្ចឹងទៅចុះអណ្ដើកមួយងើបពីក្នុងសមុទ្រមកអណ្ដើកខ្វាក់ភ្នែកទៀត100ឆ្នាំងើបម្ដងហែលពីបាតសមុទ្រមកហើយមានម្នាក់ទៅបោះកងហើយអណ្ដើកហ្នឹងវាហើបមកវាចូលក្បាលក្នុងកងឬក៏ក្នុងប្រហោងនឹមហ្នឹងហើយអណ្ដើកមានតែមួយហ្នឹងទេលោកឧបមាថាវាមិនងាយនឹងត្រូវឲ្យសមុទ្រធំម្លឹងម្លឹងអណ្ដើកមានតែមួយ100ឆ្នាំងើបម្ដងវាមិនងាយអណ្ដើកហ្នឹងចូលក្នុងប្រហោងនឹមហ្នឹងយល់ទេខ្ញុំហ៊ានបាទលោកពោលថាដែលមិនងាយម្លឹងនៅតែបោះចូលយ៉ាងណាមិញការកើតជាមនុស្សនេះកម្របានជាងនឹងទៀតកម្រជាងអណ្ដើកដែលងើបមកពីបាតសមុទ្រហើយមកចូលប្រឡោះនឹមហ្នឹងមិនងាយទេមិនងាយទេបានន័យថាការកើតជាមនុស្សនេះក្រជាងនឹងទៅទៀតលំបាកជាងនឹងយូរយូរមានម្ដងយូរយូរបានកើតជាមនុស្សម្ដងភាគច្រើនយើងទាំងអស់គ្នានឹងភាគច្រើនអត់សូវបានកើតជាមនុស្សទេក្នុងធម៌លោកពោលថាភាគច្រើននៅក្នុងអបាយភូមិតាសម្បុកពិតប្រកបមនុស្សមកពេញពិភពលោកនឹងដោយច្រើនគឺនៅក្នុងអបាយភូមិយូរយូរអស់កម្មបានកើតជាមនុស្សម្ដងអ្នកមានស្មារតីទៅប្រឹងប្រែងធ្វើសេចក្តីល្អបន្តទៀតទៅបានកើតជាមនុស្សតទៀតឬក៏ទៅកាន់ស្ថានសួគ៌អីចឹងទៅតែក្នុងមនុស្ស100 1000 10000 100,000 1កោដអ្នកបានកើតជាមនុស្សវិញមានតិចលោកឧបមាដោយរោមគោស្នែងគោស្នែងមានតែ2រោមមួយតួខ្លួននឹងប្រមាណម៉ឺនសែនកោដរោមទេស្នែងមានតែ2គត់ហ្នឹងហើយអញ្ចឹងការកើតជាមនុស្សនេះជាការកម្រមិនងាយបានកើតជាមនុស្សទេអញ្ចឹងកំណើតជាមនុស្សឥឡូវនេះយើងសំណាងនេះយើងនេះសំណាងណាឥឡូវនេះយើងជាមនុស្សកុំថាំងយើងជាមនុស្សហើយយើងវាក្រយើងវាខ្វះខាតយើងវាយ៉ាងនេះយ៉ាងនោះអីប៉ណ្ណឹងអត់អីទេសុខហើយបើប្រៀបធៀបជាមួយនឹងអបាយភូមិមកលោកសំដែងថានៅក្នុងអបាយភូមិនៅក្នុងភ្លើងរងើកភ្លើងដេកអង្គុយនៅក្នុងភ្លើងជានិច្ច24ម៉ោងទៅ24ម៉ោងភ្លើងហើយភ្លើងហ្នឹងប្រភេទភ្លើងដាក់ដែកទៅរលាយស្ពាន់រលាយភ្លើងនឹងក្តៅប៉ុណ្ណារណ្ដៅនរកក្តៅជាងភ្លើងដែលយើងបានឃើញនឹងភ្នែកនឹងទៅទៀត លោកសំដែងថាភ្នែកយើងក៏តែឃើញភ្លើងនរកចម្ងាយ100យោជន៍ភ្នែករបស់យើងទប់មិនជាប់ឯណាបែកក្របភ្នែកភ្លាមចម្ងាយ100យោជន៍មួយយោជន៍16គីឡូភ្នែកយើងគ្រាន់តែឃើញភ្លើងនរកពីចម្ងាយគឺបែកក្របភ្នែកមកវាខ្លាំងជាងអាភ្លើងផ្សារអិចត្រិចនេះទៅទៀតនេះព្រោះដាក់ដុំថ្មទៅក៏រលាយដែរប៉ុន្តែសត្វនរកមិនរលាយអញ្ចឹងបានន័យថាសត្វនរកទាំងអស់ហ្នឹងគ្នាកំពុងតែនៅក្នុងភ្លើងហ្នឹងគិតសម័យមកយើងនេះយើងជាមនុស្សយើងជាឋានសួគ៌របស់នរកហ្នឹងយើងជាឋានសួគ៌ណាគ្នាលំបាកជាងយើងឆ្ងាយណាស់ហើយយើងទៅពោលខ្លួនឯងថាខ្ញុំអាភ័ព្វខ្ញុំវាក្រខ្ញុំវាអត់ខ្ញុំវាយ៉ាងនេះខ្ញុំវាយ៉ាងនោះសាកឲ្យពួកនរកទាំងអស់គ្នាមកដូរយើងមើលដូរមិនដូរខ្ញុំហ៊ានបាទគេសុំដូរយើងណាពិបាកម្លឹងម្លឹងទៅកើតនរកម្ដងឲ្យគេមកកើតជាមនុស្សវិញម្ដងមើលអត់ដូរគ្នាទេឃើញទេនឹងឲ្យចង់និយាយពីការពិតថាយើងឥឡូវនេះជាមនុស្សយើងសំណាងហើយយើងជាឋានសួគ៌ណាជាឋានសួគ៌របស់អបាយភូមិយើងនិយាយតែគិតថាឋានសួគ៌មានទៅលើឯណានៃទៀតហ្នឹងក៏មានហើយប៉ុន្តែយើងនេះក៏ជាសុគតិដូចជាឋានសួគ៌របស់ប្រែតនរកហ្នឹងដែលគ្នាកំពុងតែចង់បានប្រហែលយើងឥឡូវនេះមើលគាត់អង្គុយមកប៉ុនមកទៀននេះមានរោងមានដង្ហាល់ចប់កម្មវិធីអីណាមសកាអីរួចមានភេសជ្ជៈមានអាហារមកអីអីយ៉ាងទៅមនុស្សយើងសបោសបាយណាស់មែនទេបាទសម័យក្របណ្ណាក៏នៅតែមានជាងប្រែតដែរសម័យក្របណ្ណាក៏ស្រួលជាងនរកដែរហើយចេះតែម្នាក់ថាខ្ញុំធ្វើបុណ្យអត់ទាន់កើតទេនៅក្រណានៅក្រណានឹកគុណមេដាបៃតានឹកមិនទាន់បានទេធ្វើអីមិនទាន់កើតទេចង់ជូនអីគាត់ដែរឥឡូវជាប់ធ្វើផ្ទះចង់ជូនអីគាត់ដែរប៉ុន្តែឥឡូវវាទៅដូរឡានហើយរហូតម៉ែឪស្លាប់បាត់បានកូនភ្ញាក់ខ្លួនក៏មានដែរណាញាតិញោមអាចង់ធ្វើស្អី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 ចេះតែម៉ែខ្លះថាកូនខ្ញុំឥឡូវមិនទាន់នេះទេគ្នាមិនទាន់រឹងដៃរឹងជើងទេអាទិញដីបានហើយនៅធ្វើផ្ទះធ្វើផ្ទះបានហើយនៅបានចង់បានឡានអាល្អអាល្អហើយអាល្អជាងនឹងទៅទៀតហើយនៅអាទិញដីផ្សេងផ្សេងទៅខនចំណេញផងអីផងអីណាយណីក្ររហូតអត់មានពេលជួយម៉ែជួយឪអីសោះក្ររហូតដល់ម៉ែស្លាប់ក្ររហូតបណ្ដោយមិនដែរអញ្ចឹងញាតិញោមទឹកចិត្តមេដាបៃតាមួយចំនួនក៏អញ្ចឹងទៀតអើកូនគ្នាថាក្រហើយក៏ធ្វើមិនទេអត់មានប្រកែប្រកាន់អីកូនចៅអីទេណាហ្នឹងហើយជុំបិណ្ឌកាន់បិណ្ឌកូនខ្លះមួយឆ្នាំជូនម៉ែម្ដងអីគត់ម្ដងទេម្ដងហើយជូនបត់ជើងអីជូនស្រួលបួលអីចឹងទៅផ្ដាំថាលុយនឹងទុកខន់ចាយទៅកូនធ្វើបុណ្យណាម៉ែប្រាប់ម៉ែកុំឲ្យធ្វើបុណ្យទៀតអញអើយមែនទេញាតិញោមហ្នឹងហើយហើយមិនឲ្យម៉ែនឹងវិចលុយនឹងទៅចាយទៅជាតិមុខទៀតហ្នឹងហើយនេះញាតិញោមពុទ្ធបរិស័ទមើលទៅបើយើងមិនប្រឹងប្រែងខ្លួនឯងចាំកូនចាំចៅជួយយើង 100% កុំពឹងប្រឹងខ្លួនឯងឲ្យហើយទៅខ្ញុំធោអើយខ្ញុំធោហ្នឹងហើយចាំកូនចាំចៅជួយយើងនោះអត់ងាយទេមិនងាយទេមានតែយើងប្រឹងប្រែងរក្សាសិលកុំថាំងឥឡូវจะមើលកូនគេធូធានតិចអត់ទេអត់ថ្ងៃធូទេមែនអត់ញោមនេះអត់ងាយថ្ងៃធូទេកូនគេត្រូវការតម្លើងការងារគេរហូតខ្វះអានេះខ្វះអានោះថែមថយថែមថយរហូតបើកូនឆ្លាតអាកំពុងថែមថយរស់ស៊ីក៏រស់ស៊ីបំរើមេត្តាបៃតាបំរើធម្មតាតែបើកូនងប់ក្នុងនឹងទៀតរវល់តែនឹងទៀតអូខ្វះរហូតឬតំណឹងទៅអូឥឡូវទិញអានេះបានហើយខ្វះបាត់ទៀតមើលតែចិត្តធូរហើយគេទិញផ្ទះបាត់អស់អញទៀតដែរហ្នឹងហើយទិញផ្ទះអីបានអីបានអីបានហើយស្រាប់តែគេថាចង់ថែមអាស្អីមួយទៀតនោះថែមអាណាថ្លៃមួយទៀតឡានអាទំនើបមួយទៀតមកគេថាម៉ែអើយឆ្នាំនេះកូនអត់មានអីជូនទេឡើងទៅទិញឡានអាធំមួយបាត់ហើយរួចខ្លួនទៀតបាទអញ្ចឹងញាតិញោមកុំតូចចិត្ត កូនគេធ្វើអីក៏ស្រេចតែគេគេនឹកឃើញក៏នឹកគេមិននឹកឃើញទេរឿងរបស់គេទៅកុំតូចចិត្តនឹងកូនណាតូចចិត្តនឹងកូនយើងបាបទៀតមែនអត់តូចចិត្តនឹងកូនហ្នឹងអង្គុយកើតទុកជាមួយកូនឯងមិនទៅដឹងគុណអីអង្គុយតូចចិត្តហ្នឹងបានអីណែមិនបាច់ចាំតូចចិត្តអីទេភាវនាយកខ្លួនឯងនេះទៅឆាប់ចប់ប្រឹងប្រែងទៅចង់ធ្វើទៀនក៏ធ្វើទៅមានតិចតួចអីតាមសទ្ធាទៅហើយរក្សាសិលខ្លួនឯងទៅកុំចាំឲ្យកូនបើកដៃឲ្យយើងទៅសុំសិលអីនោះងាយទេយើងខ្លួនឯងទៅហ្មងតាប្រឹងប្រែងជាយាមរក្សាសិលធ្វើទៀនដោយខ្លួនឯងទៅហ្មងទៅពីថ្ងៃនេះតទៅអញដាក់កំណត់ឲ្យខ្លួនឯងធ្វើល្អស្ដាប់ធម៌ឲ្យច្រើនរៀនធម៌ឲ្យច្រើនពិចារណាធម៌ឲ្យច្រើនជូតទឹកភ្នែកឲ្យស្អាតប្រឹងប្រែងធ្វើល្អលាងដៃឲ្យស្អាតគឺឈប់សម្លាប់សត្វបំបត្តិជីវិតទ្របអ្នកដតីឈប់គិតចង់បានកេងប្រវ័ញ្ចណានៃគំនិតអស់ហ្នឹងគឺលាងឲ្យស្អាតកូនឯងទៅណាដឹងមិនដឹងក៏រឿងរបស់គ្នាទៅជូនពរឲ្យគ្នាបានសុខទៅប៉ុន្តែរឿងយើងនេះធ្វើល្អឲ្យបានរឿងយើងនេះធ្វើល្អឲ្យបានកន្លែងហ្នឹងកន្លែងហ្នឹងបានរឹងមាំកុំទុនជ្រាយតលតកូនអីឲ្យយើងបានយើងរឹងមាំអត់ទេរឹងមាំដោយខ្លួនឯងប្រឹងប្រែងដោយខ្លួនឯងព្រោះយើងកើតមកដោយខ្លួនឯងម្នាក់ឯងស្លាប់ទៅវិញក៏ម្នាក់ឯងដំណើរទៅមុខទៀតក៏ម្នាក់ឯងដែរគឺយើងប្រឹងប្រែងដោយខ្លួនឯងឯកចរាំងដំណើរតទៅមុខទៀតហ្នឹងគឺម្នាក់ឯងសុទ្ធហ្មងឈឺក៏ម្នាក់ឯងដែរញាតិញោមឈឺមានណាមកឈឺជាមួយអស់ច្រើនគេត្រឹមហុចទឹកហុចថ្នាំអីហ្នឹងដោយអ្នកឈឺយើងនេះទេអ្នកឈឺនឹងខ្លួនឯងនោះឈឺឈឺឈឺដល់ស្លាប់គឺខ្លួនឯងអ្នកស្លាប់ទៀតអញ្ចឹងដំណើរទៅកាន់បរលោកត្រូវទៅកើតក្នុងជាតិណាជាតិណាយើងទៅទៀតអត់មានកូនណាចៅណាញាតិណាទៅកើតជាមួយយើងទៅកំដរយើងទៅថែយើងអីទៅជាតិខាងមុខទៀតអត់មានទេយើងខ្លួនឯងទាំងអស់នេះពិចារណាកន្លែងនឹងទៅសិក្សាទៅបានយើងមានទម្ងន់នៅក្នុងធម៌ហើយរឹងមាំឡើងព្យាយាមជួយខ្លួនយើងឲ្យបានមុននឹងដង្ហើមចុងក្រោយមកដល់យើងមានបង្វិចទ្រព្យយើងមានកំណប់ទ្រព្យយើងមានស្បៀងស្បៀងល្អគឺស្បៀងបុណ្យនេះជាស្បៀងមិនចេះផ្អូមិនចេះជូរមិនចេះខូចជាស្បៀងដែលកាន់តែល្អទៅល្អទៅគឺស្បៀងទានស្បៀងសិលស្បៀងភាវនានេះល្អណាស់ល្អណាស់យើងវិចខ្ចប់កប់ទុកដាក់ឲ្យស្រួលសម្រាប់ជីវិតខ្លួនយើងតទៅមុខទៀតព្រោះមានតែអំពើល្អនឹងហើយដែលជាទីពឹងរបស់យើងសង្ខារធម៌ទាំងឡាយមិនទៀងមែនពិតមានកិរិយាកើតឡើងជាធម្មតារលត់ជាធម្មតាអត់ទុកចិត្តបានទេញាតិញោមរឿងអីក៏មិនទុកចិត្តដែរយើងគិតមើលរឿងពិភពលោកដ៏ធំក៏មិនទៀងគ្រួសារក៏មិនទៀងប្រទេសជាតិក៏មិនទៀងស្អីក៏មិនទៀងមិនទៀងទាំងអស់សុកសុកព្រំដែនមានរឿងសុកសុកប្រទេសនេះប្រទេសនោះមានបញ្ហាបាញ់គ្នាអាវុធធនធំអីមិនក៏មានដែរពិភពលោកនេះអត់ទៀងទេថែមទាំងក្នុងខ្លួនយើងទៀតហ្នឹងក៏មិនទៀងអញ្ចឹងដែរឃើញទេក្នុងខ្លួនយើងហ្នឹងក៏មិនទៀងអញ្ចឹងដែរណាអាងក្រៅមិនទៀងហើយអាងក្នុងមិនទៀងទៀតនេះទុកចិត្តឲ្យមិនបានអញ្ចឹងធ្វើស្ដីល្អត្រៀមទុកឲ្យហើយថ្ងៃណាទៅថ្ងៃហ្នឹងអីវ៉ាន់យើងរៀបចំហើយស្រេចហើយឡានមកដល់ឡើងឡានបដ ாய் បានន័យថាធ្វើស្ដីល្អរួចរាល់ហើយស្លាប់ពេលណាក៏ពេលហ្នឹងទៅយើងទៅតវ៉ាមិនបានអត់បានទេហ្នឹងហើយនេះជាធម្មទានសម្រាប់ជូនដល់ក្រុមគ្រួសារញោមរើនបាទសក់អៀងចម្រើនដែលគាត់បានធ្វើអនិច្ចកម្មនឹងប៉ុណ្ណឹងចោហ្នឹងហើយប្រហែលជាបើគាត់បដិសន្ធិនៅក្នុងទីចិត្តអាចដឹង ដំណឹងឬក៏អាចឃើញព្រឹត្តិការណ៍មានការសម្ដែងធម៌អីអីអញ្ចឹងប្រហែលជាសប្បាយចិត្តត្រេកអរនឹងប៉ុននឹងហើយណាត្រេកអរហើយឃើញប្រពន្ធកូនចៅអីទាំងអស់ហ្នឹងហើយស្រស់ស្រួលគ្នាធ្វើបុណ្យអីអញ្ចឹងក៏ជូនបុណ្យទៅបាសកញោមរើននឹងឲ្យបានត្រេកអរនឹងធម្មទាននេះហើយញាតិញោមទាំងអស់គ្នាស្ដាប់ធម៌ដោយគោរពស្ងប់ស្ងាត់ល្អហ្នឹងហើយបានសម្រាប់ជាបុណ្យកុសលខ្លាំងណាស់ណាអ្នកស្ដាប់ធម៌ដោយគោរពពិចារណាតាមសាច់ធម៌សម្រាប់បុណ្យនឹងសម្បើមណាស់កើតទេវលោកឋានសួគ៌ដោយការស្ដាប់ធម៌ដោយគោរពនឹងឯងអញ្ចឹងធម្មទានក្នុងពេលនេះប៉ុណ្ណឹងចុះសូមពុទ្ធបរិស័ទទាំងអស់ត្រេកអរអនុមោទនា សាធុសា